ធ្វើ event មួយយើងធ្វើ concert មួយឬយើងធ្វើកម្មវិធីមួយយើងគួរស្វែងរកក្រុមហ៊ុនណាដែលផ្គត់ផ្គង់នៅរបស់អស់ទាំងនេះឲ្យបងប្អូនបានពេញចិត្តបានកន្លងមកខ្ញុំជឿថាបងប្អូនមានកំណត់បែបនេះដែលសារតែបងប្អូនជួបនៅបញ្ហាជាច្រើនទៅប្រគំកន្លែងផ្សេងផ្សេងឲ្យវ៉ាន់គេអត់សូវយកជោគចិត្តទុកដាក់ទេលេមិនកើតអីមិនកើតចេះហេតុតែធ្វើឲ្យយើងមានកំណត់ទៅជួលមកកាត់លើយកមកដាក់លើឆាកហើយយើងធ្វើការ mixing ហើយបញ្ជូនទៅ mixer man នៅខាងមុខបាទបាទសួស្ដីបងប្អូនខ្ញុំមានវីដេអូមួយចង់ជម្រាបជូនបងប្អូននៅរបៀបការពារកុំឲ្យ mixer មានបញ្ហាខ្ញុំសង្កេតឃើញថាបងប្អូនច្រើនឥឡូវនេះទាំងអាទិសមួយចំនួនគាត់ទៅប្រគំនៅតាម pubផ្សេងផ្សេងឬក៏ក្នុងក្លឹបអីចឹងទៅក៏តែងតែយក live band ក៏តែងតែយកមកកាត់លើតែដាក់នៅក្នុង pub ចឹងទៅហើយគាត់ចាប់បាន mixing ជាមួយនឹង mixer របស់គាត់បងចឹងទៅហើយគាត់ក៏បញ្ជូនទៅ mixer នៅខាងមុខបងប្អូនដឹងទេនេះជាបញ្ហាមួយដែលមានគ្រោះថ្នាក់បំផុតប្រសិនបើបងប្អូនធ្វើរបៀបនេះហើយបងប្អូនអាចបានចាប់អារម្មណ៍ទេអ្វីដែលបងប្អូនបានបញ្ជូនទៅ mixer មួយទៀតស្រាប់តែចៃដន្យអី mixer នោះជាប់ភ្លើង 48V ធ្វើឲ្យ mixer របស់បងប្អូនឲ្យបញ្ជូនទៅនឹងគឺមានបញ្ហាជាមួយនឹង pre ដែលបង pre out ដែលបងប្អូនបញ្ជូនទៅនឹងហើយមួយទៀតវាមិនមែនជាជំរឿនដល់ល្អទេដែលយើងនៅបន្តប្រើរបៀបនេះបងប្អូនមិនអាចធ្វើការ control នៅលើប្រព័ន្ធសម្លេងបានទាំងស្រុងទេជាពិសេសគឺនៅពេលមានបញ្ហាកង់នៅពេលមានបញ្ហាសម្លេងរំខានកាត់ឡើងនៅពេលដែលសម្លេងនៅខាងមុខស្ដាប់ទៅមិនសូវល្អទេអ្នកទទួល signal មកពីយើងនេះក៏អត់មានសិទ្ធិធ្វើអ្វីទាំងអស់បាទនេះខ្ញុំអត់គ្រប់គ្រងទេបើសិនជាបងប្អូនអាចជិះបានគួរតែជិះទៅបើសិនជាបងប្អូនថាអត់ទេខ្ញុំទៅលេងកន្លែងខ្លះអីវ៉ាន់គេមិនសូវល្អទេស្គរគេអីគេអញ្ចឹងទៅមិនសូវល្អឧបករណ៍មិនសូវល្អទេអាហ្នឹងបងប្អូនចង់ប្រើរបៀបហ្នឹងក៏ប្រើចោះប៉ុន្តែដើម្បីជិះវាងកុំឲ្យមានកំហូចទៅលើ mixer របស់បងប្អូនដែលបានបញ្ជូនមក mixer មួយទៀតបងប្អូនគួរតែគិតអំពីmixer ដែលទទួលពីយើងមកហ្នឹងតើតាមានជាប់ភ្លើង 48V ឬក៏អត់ទេបើសិនជាបងប្អូនប្រើបញ្ជូនមកបងប្អូនអាចបានឆែកមើល mixer របស់គេហ្នឹងគេមានភ្លើង40ជាប់ភ្លើង 48V អត់ឬគេបើកចោលយើងអាចបានចាប់អារម្មណ៍ទេយើងដោតចូលក្នុង input mixer ហ្នឹងស្រាប់តែបើកមកគឺធ្វើឲ្យ pre output បងប្អូន mixer បងប្អូនមានបញ្ហានេះហើយគឺជាបញ្ហាមួយដែលខ្ញុំសង្កេតឃើញថាបងប្អូនអាចចាប់អារម្មណ៍ទេបាទហើយមួយទៀតដើម្បីជៀសវាងបញ្ហានោះកុំឲ្យមានការសង្ស័យទៅបងប្អូនអត់បានឆែកមើលឬបានឆែកមើលទេបងប្អូនគួរប្រើដុំមួយដែលគេឲ្យឈ្មោះថា isolate បាទអញ្ចឹងដុំ isolate នេះបងប្អូនប្រើវាទៅចេញពី mixer បងប្អូនទៅហើយបងប្អូនបញ្ជូនទៅ mixer គេបងប្អូនលែងមានការបារម្ភទៀតហើយពីព្រោះទៅបីជាគេបើកភ្លើង 48V ឬក៏អត់ទេមានន័យថាអត់មានបញ្ហាទេអញ្ចឹងបងប្អូនអាចប្រើដុំនេះទៅបាទដុំនេះមានច្រើនបងប្អូនប្រើអានេះក៏បានប្រើអាមួយនេះបានតាមតម្លៃហើយបញ្ជាក់មកវិញខ្ញុំអត់ប្រម៉ូសិនក្នុងការលក់ទេខ្ញុំគ្រាន់តែជាម្នាក់ធ្វើវីដេអូចែកជូនបងប្អូនអំពីកំហូចដែលនឹងកើតឡើងដែលយើងអាចបានចាប់អារម្មណ៍បាទនេះមួយហើយមួយទៀតខ្ញុំចង់ឆ្លៀតពេលនេះតិចខ្ញុំចង់និយាយជូនបងប្អូនតាមពិតខ្ញុំអត់បន្ទោសអាទិសឬក៏ម្ចាស់ហាងផាប់ឬក៏ក្លឹបទេជួនកាលអាទិសមួយចំនួនគាត់ពិបាកពេកពេលគាត់ទៅលេងទៅស្រាប់តែមានបញ្ហាពេលខ្លះការប្រគំប្រកបនឹងឧបករណ៍លើឆាកមិនសូវល្អអញ្ចឹងទៅជាហេតុតែធ្វើឲ្យគាត់ចាប់ផ្ដើមមានកំណត់មួយគាត់រៀបចំឲ្យមកកាត់លើខ្លួនឯងឬក៏គាត់ជួលពីអ្នកដទៃមកឬក៏គាត់ទិញខ្លួនឯងអញ្ចឹងទៅរៀបចំឲ្យគាត់ mixing លើឆាកហើយក៏បញ្ជូន signal ហ្នឹងទៅ mixer មួយទៀតនេះជាចំណុចមួយដែលខ្ញុំបារម្ភមែនទែនបងប្អូនបារម្ភទី1ខ្លាចបងប្អូនអាចបានឆែកមើលដូចខ្ញុំជំរាបជូនមិនអញ្ចឹងជាងការបានឆែកមើលថាតើ mixer ដែលចាំទទួលហ្នឹងមានជាប់ភ្លើង 48V អត់បើមិនជាប់បងប្អូនបើកមកគឺមានបញ្ហាតែម្ដង mixer បងប្អូនបាទគឺអត់មានសំឡេងចេញទេគឺខូចនឹងប្រេអោរបស់បងប្អូនហើយមួយទៀតបើមិនជាមានបុគ្គលណាម្នាក់គាត់មានកំណត់មិនល្អទេក៏អត់បានប៉ះពាល់ mixer បងប្អូនទេគាត់គាត់មកប៉ះពាល់លើ mixer មួយទៀតគាត់ធ្វើធម្មតាគាត់ចុចតែមកคลิกលើភ្លើង 48V គាត់ធ្វើធម្មតាពេលនោះបងប្អូននឹងជួបបញ្ហាត្រឡប់មកវិញបើសិនជាបងប្អូនចង់បាននៅសោនមួយដែលល្អបងប្អូនគួរជៀសវាងនៅមធ្យោបាយនេះបាទតាមពិតពេលមានបញ្ហាអ្នកខាងមុខគាត់អាចគ្រប់គ្រងបានទេខ្ញុំបានចូលរួមកម្មវិធីច្រើនដែរខ្ញុំឃើញរបៀបនេះស្រាប់តែមានបញ្ហារំលែករំខានស្រាប់មានបញ្ហាសោននៅខាងមុខលើមិនល្អទេអ្នកខាងមុខក៏អត់មានសិទ្ធិធ្វើអ្វីទាំងអស់ដល់សារបងប្អូនបញ្ជូនគឺទួយមកឲ្យគាត់ហើយគាត់អត់មានសិទ្ធិទេបើគាត់បានមកបើកឲ្យលើព្រោះតែគាត់មិនអាចធ្វើការ EQ បានទេជំរាបជូនបងប្អូនបើជាបានគួរជាយើងប្រើ system របស់គេមានស្រាប់ទេតែបើស្គាល់គេអត់ល្អទេអត់អីទេ
มาปนนายสโกแต่มันตายยังเผลอแต่ไมโครโฟนเจ๊ยังเผลอแต่อัพเตอร์วิลล์ออชิ่งบ่าจะง่ายบางทีย้ำตายใหญ่ท่ายังทัวร์อีเวนต์มุ้ยยังทัวร์คอนเสิร์ตมุ้ยหรือยังทัวร์การที่มุ้ยยังกู้ไฟรถกรมหุ่นนะแต่กดกุ้งในบ่อแตงดีไอ้บางปนมันปิงจัดบางกระลอมบอกยังเชื่อท่าบางปนมีกำหนดแบบนี้แต่ซาแต่บางปนชูบในปัญหาจะชราอันแต่ประกุมคลายเซ็งๆไอ้วันเกอร์เซย์ยุจจะตกด่าเตลีเหมือนกันไอ้เหมือนกันจะให้แต่ทัวร์ยังมีกำหนดแต่ชูมากัดเลื้อยมาด่าเดือดช้ายังทัวร์การไม่ซิงหายเป็นชูนเต้มิกเซอร์แมนในขังบุกบ่าเอาคนมองโป้นได้นี่ก็จะวิดโอเคมุ้ยยมเทอร์จูนมองโป้นในอเมริกาปีไอ้มองโป้นมันเตรียมจีมุ้นกับไอ้เมียนปัญหาการล้างบ่าวีเอซาวน์ยังตายตายพอดอลในจำแนกดังกลุ่มนิดหนึ่งวิธีในการปราบประปอนสำเร็จบ้านตรำตรายบ่าเอาคนใช้มองโป้นทางออกคะแนน